បាទអូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគាត់បានចេញវីដេអូបង្រៀនកាត់សក់ទេប៉ុន្តែក៏ចេញជាវីដេអូបង្រៀនមួយដែរបាទជាចំណេះដឹងមួយដើម្បីចែកចាយដល់អ្នកទាំងអស់គ្នាហ្នឹងឯងថ្ងៃនេះគឺខ្ញុំនឹងលើកយកវីដេអូមួយដែលទាក់ទងទៅនឹង Facebook បាទអ្នកទាំងអស់គ្នាធ្លាប់ដឹងហើយថា Facebook របស់យើងគឺអាចបើកបាទបើកចំបានន័យថាយើងបើក follow បានន័យថាយើងបើក follow ហ្នឹងគឺដើម្បីឲ្យអ្នកដែលគេ add មកយើងច្រើនហើយមែនទែនបាទយើងបើកឲ្យមាន follow នៅក្រោម profile របស់យើងបាទហ្នឹងហើយវីដេអូថ្ងៃនេះគឺខ្ញុំនឹងលើកយកមកបង្ហាញទាំងអស់គ្នាទាំងអស់គ្នាចេះបាទបាទសម្រាប់វីដេអូនេះផងដែរគឺខ្ញុំធ្លាប់ធ្វើម្ដងហើយមិនបាទប៉ុន្តែមានបងប្រុសម្នាក់គាត់ចង់ឲ្យខ្ញុំបង្រៀនបាទគាត់ចង់ចេះពីរបៀបបើក follow ឲ្យមានបាទអ្នក follow នៅក្រោម profile របស់យើងបានន័យថាយើងចូលទៅ Facebook របស់យើងគឺយើងឃើញមានអ្នក pro អ្នកចុច like យើងហើយនឹង follow យើងបាទនៅក្រោម profile យើងឥឡូវខ្ញុំចូលទៅអ្នកទាំងអស់គ្នាមើលឧបមាឬ Facebook មួយចុះ Facebook ដែលគេមានការចុច like ចុច follow ច្រើនណារ៉ូ Facebook មួយណាដែលគេមាន follow ណានឹងហើយអ្នកទាំងអស់គ្នាច្បាស់ជាយល់ហើយបាទឥឡូវយើងចូលទៅមើលអស់គ្នា Facebook រោអញ្ចឹងអត់មាន server ទេសាច់រោឈ្មោះបងប្រុសម្នាក់នឹងហើយរស់ការពេតបាទអូខេឥឡូវនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដឹងថាក្រោម profile របស់យើងនៅពេលដែលគេ add មកគឺវាមានលក្ខណៈបែបណាអ្នកទាំងអស់គ្នាមើលបាទគឺមាន follow ដល់ទៅ 5,000 អ្នកបាទអូខេដើម្បីអ្នកទាំងអស់ដើម្បីឲ្យអ្នកទាំងអស់គ្នាចេះបើក follow ទាំងអស់គ្នាហ្នឹងហើយយើងកុំអត់ខាត់ពេលយូរយើងក៏បើកទាំងអស់គ្នានៅក្នុង account Facebook របស់យើងបាទវីដេអូនេះគឺខ្ញុំបាទចង់ប្រាប់អ្នកទាំងអស់គ្នាចេះបើក follow នៅលើFacebook account របស់យើងគឺនៅខាងក្រោម profile របស់យើងផ្ទាល់តែម្ដងអ្នកខ្ញុំមើលហ្នឹងហើយគឺយើងបើកបែបហ្នឹងអូខេឥឡូវកុំឲ្យខាត់ពេលយូរបាទយើងចូលទៅក្នុង Facebook របស់យើងសម្រាប់អ្នកទាំងអស់គ្នាអូខេបន្តពីអ្នកខ្ញុំចូលទៅដល់ក្នុង Facebook របស់យើងបាទសូមអធិស្ឋានបាទអូខេបន្តពីអ្នកខ្ញុំចូលមកដល់ក្នុង Facebook បាទអ្នកខ្ញុំចូលទៅកន្លែង3 3បាទខាងឡាយ3 3ហ្នឹងមកបាទបានន័យថាយើងចូលទៅក្រោម profile របស់យើងអូខេបន្តមកគឺយើងអូសវាឡើងលើបាទដោយសារ Facebook update ថ្មីបាទយើងទៅស្វែងរកពាក្យ setting អូខេយើងចូល setting បាទអូខេពុកម៉ែបងប្អូនក៏ដូចជាអ្នកទាំងអស់គ្នាដែលកំពុងតែមើលវីដេអូនេះបាទមកដល់ setting ហើយអ្នកអស់គ្នាអូសវាឡើងទៅលើបាទហើយអ្នកទាំងអស់គ្នាស្វែងរកពាក្យថា post map please អូសវាឡើងលើមកបាទ map please post map មិនមែន post map please ទេហ្នឹងហើយគឺអាពាក្យខាងក្រោមនេះគឺ map please post អូខេដើម្បីយើងបើកពីឲ្យមានអ្នក follow ក៏ដូចជាមានអ្នកបាទចុច follow លើ Facebook យើងច្រើនបាទឧបមាថាយើងអត់បានត្រាប់គេអញ្ចឹងឧទាហរណ៍ហ្នឹងពេលដែលយើងបើក follow ហើយគេ add មកយើងប៉ុន្តែយើងអត់បានទទួលគេធ្វើជា match ទេបាទប៉ុន្តែវាលោតមុនខាងក្រោម profile របស់យើងតែម្ដងដូចដែលខ្ញុំដាក់ឲ្យវីដេអូឲ្យអ្នកខ្ញុំមើលមុននេះបន្តិចហ្នឹងហើយយើងចូលមករកពាក្យថា map please post មកចូលក្នុង map please post អូខេឥឡូវយើងចូលក្នុង map please post ហើយអ្នកខ្ញុំអូសឡើងលើបាទអ្នកខ្ញុំឃើញលក្ខណៈបែបហ្នឹងបាទបើសិនជាយើងដាក់ friend មិនន័យថាវាអត់ឲ្យយើងមានអ្នក follow ទេអ្នកខ្ញុំមើលគឺ friend of friend ទាំងអស់អូខេអ្នកខ្ញុំមើលអូខេដើម្បីយើងបើកបានអ្នកខ្ញុំដាក់ពាក្យថា map please map please ទាំងអស់មក map please map please អូខេបន្តពីយើងបើកប៉ុណ្ណឹងហើយបាទគឺវារួចរាល់ហើយអ្នកខ្ញុំឥឡូវយើងចូលទៅមើលទាំងអស់គ្នាបាទនៅពេលដែលយើងបើកហើយបាទបើសិនជាអ្នកអរគ្នាអត់ទាន់មានអ្នក add mode ទេគឺវាអត់ទាន់ឡើងស្វ័យប្រវត្តិទេសម្រាប់អ្នកទាំងអស់គ្នាបាទបើសិនជាអ្នកអត់ទាន់មានអ្នកណា add mode ទេវាអត់ទាន់ឡើងទេបាទអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាចូលទៅ profile យើងបាទនឹងគឺជា Facebook របស់ខ្ញុំ account របស់ខ្ញុំអូខេហើយយើងអូឡើងទៅលើទៅបាទអូខេឥឡូវអ្នកទាំងអស់គ្នាឃើញហើយគឺខ្ញុំអត់កុហកទេបាទអ្នក follow ខ្ញុំមានដល់ទៅ18000អ្នកបាទវីដេអូនឹងគឺស្រួលមែនទែនបាទសម្រាប់អ្នកទាំងអស់គ្នាដែលចង់ចេះបើក follow នៅលើបាទ account Facebook របស់អ្នកទាំងអស់គ្នាគឺងាយស្រួលមែនទែនបាទអូខេវីដេអូនេះថ្ងៃនេះគឺខ្ញុំចេញខ្លីៗទេបាទសូមអរគុណសម្រាប់អ្នកទាំងអស់គ្នាហ្នឹងហើយបើសិនជាវីដេអូនេះមានន័យបាទមានសារៈសំខាន់សម្រាប់អ្នកទាំងអស់គ្នាបាទសូមចុច like បាទហើយកុំភ្លេចចុចសញ្ញារូបដឹងមួយផងបាទមកអូខេហើយកុំភ្លេចចុច subscribe
បាទដើម្បីទទួលវីដេអូថ្មីៗពីខ្ញុំបាទអូខេខំភ្លេចដាក់សញ្ញារកដឹងឲ្យផងនឹងណាជួបគ្នានៅវីដេអូក្រោយទៀតបាទបើពេញចិត្តឆ្លាញ់នឹងសូមជួយខមមិនម្នាក់មួយបើឆ្លាញ់វីដេអូនឹងអូខេបាយបាយ